OK បើសិនជាផ្សំហ្នឹងចង់ញ៉ាំអាហារបែប street food ឬក៏ take away កុំភ្លេចមកនេះ Hello ថ្ងៃហ្នឹងយើងមកញ៉ាំម្ហូបម្ដង3មុខដែរហើយម្ហូបហ្នឹងគឺជាម្ហូប street food ប្រចាំហាង Quiet Garden អញ្ចឹងបើចង់ដឹងថាមានអីខ្លះមកមើលវីដេអូនេះដល់ទាំងអស់គ្នាអានេះជានំប៉័ងដាក់សាច់ហើយសម្រាប់ម្ហូបទី2នេះនេះជាណែមចៀនហើយសម្រាប់ក្រោយគេហ្នឹងគឺជាឈុតបណ្ដៅហើយឈុតហ្នឹងល្បីខ្លាំងណាស់ហើយលក់អត់ជាងគេប្រចាំហាងឆ្ងាញ់ចាបើខ្ញុំអត់សូវចូលចិត្តជ្រូកទេអញ្ចឹងខ្ញុំញ៉ាំទេដោយសារតែខ្ញុំគិតថារសជាតិវាល្មមហើយបើទៅឆ្ងាញ់ខ្លាំងនិយាយទៅគឺថាធ្វើខ្លួនឯងហើយធ្វើបានតាមណាម៉ៃឆ្ងាញ់ណាស់មុខម្ហូបទី2នេះមុខម្ហូបបន្ទាប់ទៀតហ្នឹងគឺណែមចៀនតែមើលថានឹងរសជាតិឆ្ងាញ់មិនគេតែខ្ញុំសាយមើលអស់គ្នាចៀននេះក្នុងស្នូលហ្នឹងគឺជាមានមីសួរហ្នឹងខ្ញុំជ្រលក់វាមកជ្រលក់ទៅតែឆ្ងាញ់ 1 2 3ខ្លាំងទៅយល់វាដិតឆ្ងាញ់អានេះមិនស្រួយខ្ញោកហ្មងជាពីរអ្នកគាត់តែឥឡូវយើងចូលដល់ម្ហូបបន្ទាប់ទៀតគឺ set បណ្ដៅដែលជា set ដែលល្បីដែរសម្រាប់ប្រចាំហាងយើងនេះហើយ set នេះទៅពិសេសវាត្រង់ថាចេះបន្លែគ្រប់មុខទាំងអស់ហ្នឹងគឺយើងប្រើពីចការអុកនេះខ្លួនឯងនៅក្រោយ restaurant យើងហ្មងហើយសូម្បីតែពពួកបន្លែអស់នេះដែលយើងថតមុនហ្នឹងក៏ប្រើយើងប្រើប្រភេទបន្លែពី farm របស់យើងផ្ទាល់ដែរតោះឥឡូវមកញ៉ាំឈុតនឹងទាំងអស់គ្នាអញ្ចឹងឈុតហ្នឹងគឺមានទឹកជ្រលក់នេះទឹកកាពិនេះចឹងដំបូងខ្ញុំគឺគិតញ៉ាំអាស្លឹកនេះពួកដល់គេហៅស្លឹកអីផងនិយាយទៅអាបណ្ដៅនេះខ្ញុំចូលចិត្តញ៉ាំបើអត់ជឿសួរមកឡងហ្នឹងដោយសារតែរសជាតិវាឆ្ងាញ់ប្លែកហើយសំខាន់តម្លៃនៅទីនេះគឺសមរម្យបើសិនជាខ្ញុំថប់ញ៉ាំមើលហាងខាងក្រៅគឺថ្លៃជាងហ្នឹងតោះឥឡូវមកញ៉ាំបន្លែថ្មីថ្មីស្រស់ស្រស់តែក៏ឆ្ងាញ់ដែរនេះគេហៅថាពោះខ្មៅហើយបើសិនជាបងបងអត់ចង់កំងមួយឈុតបណ្ដៅទេគេហាងហាងក៏មានលក់នឹងខាងក្រៅដែរហើយតម្លៃសមរម្យដូចគ្នាសំខាន់គឺនៅក្នុងលើសិតពូស្រាប់តែញ៉ាំខ្ញុំគិតថានឹងខ្លាំងទៅហ្នឹងខ្លាំងថ្លៃបើជាមិនភ្លេចតាមបានតោះចូលមកដល់មនុស្សភេសជ្ជៈវិញណាតម្លៃចាប់ពី5000ឡើងមានតាំងពីទឹកអំពៅកាហ្វេហើយភេសជ្ជៈច្រើនទៀតបើចង់ដឹងថាមានអីខ្លះកុំភ្លេចមកអញ្ជើញមកមើលមនុស្សទាំងអស់គ្នាOK ឥឡូវមកញ៉ាំទឹកអំពៅរបស់ខ្ញុំទឹកអំពៅគេកិនភ្លាមភ្លាមហ្មងអត់កិនទុកទេហើយរសជាតិវិញឆ្ងាញ់អញ្ចឹងសម្រាប់មនុស្ស street food ដែលយើងកំពុងតែបើកដំណើរការលក់ហ្នឹងណាគឺមិនមែនមានត្រឹមតែប៉ុណ្្នឹងទេគឺមានស្ករហូបច្រើនខ្លាំងមែនតើតាំងពីហ្វបុនហ្មហើយនឹងប្រភេទឈុតវៀតណាមច្រើនទៀតហើយឥឡូវគឺមាន promotion ពិសេសដែលមាន discount រហូតដល់25%ទៅលើមុខមនុស្សទាំងអស់មុខមនុស្ស street food ហើយសំខាន់ promotion ហ្នឹងគឺចាប់ដើមពីឥឡូវនេះរហូតដល់ដាច់ខែកញ្ញាហ្នឹង OK អញ្ចឹងកុំភ្លេចអញ្ជើញមកញ៉ាំអាហារ street food ក៏ដូចជាអាចផ្សព្វយកទៅតាមផ្លូវឬក៏ទៅដំណើរធ្វើដំណើរទៅខេត្តអីទាំងអស់គ្នាណាbye bye.